ណោប៉ាសេឲ្យប៉ាសេឲ្យប៉ាសេឲ្យចេញក្រៅបាត់អូយបាទ1ម៉ែត្រហ្មងមកដុល្លារបាទនេះនេះកន្លែងពូចង្អុលហ្នឹងបាទបាទគាត់ចង់វាយចំដបទឹកសុទ្ធទេបាទបាទស្នប់ផលឡាប៉ាសេឲ្យដុល្លារអូយតូនប៉ាសេឲ្យដុល្លារប៉ាសេឲ្យដុល្លារអូយដុល្លារអត់តែចាប់សេវាបានអញ្ចឹងបាទសេឲ្យដុល្លារដុល្លារប៉ាសេឲ្យអូយផលឡាពេលបងប្អូនរបស់គ្នាថ្ងៃចំនួន3ទៅនឹង4រវាងដុល្លារសិមរៀប៉ាជាមួយនឹងវិចិត្រនឹងរាជអូយស៊ីបារាយបាទស៊ីបារាយបាទអោសើគ្នាបាទបើលើសវ៉ាឲ្យឆេងពីវិចិត្រដល់បន្ទូ1-0ចូលថ្នាក់ដុល្លារប៉ាសេឲ្យផលឡាពីលើពីលើបាទបើលើសវ៉ាឲ្យឆេងពីអូយស៊ីបារាយដុល្លារសិមរៀបសវ៉ាអែមបន្ទូ1ស្មើសវ៉ាឲ្យឆេងពីដុល្លារអូយប៉ាសេរាជអូយពីលើពីលើបាំងពីបាទរៀបវាយពីលើសុតបាទបើលើសបាវាយឆេញពីវិចិត្រចូលថ្នាក់ប៉ាសេឲ្យដុល្លារដុល្លារនេះលោតដល់បងប្អូនហើយបាទលោតនេះហោះបើលើសបាវាយឆេញពីដុល្លារអូយសបាអែមប៉ាសេឲ្យជាប់បាំងយកបានទៀតរៀបពីប៉ាសេម្ដងបាទរៀបសបាពីដុល្លារអូយយោយយោយប៉ាសេរាជរៀបបែកបាំងបាទបលិសវ៉ាវាយឆេងពីវិចិត្រចូលថ្នាក់ប៉ាសេឲ្យដុល្លារអូយដុល្លារនេះហោះតែម្ដងបាទបាទអែមកបាទដុល្លារបលិសវ៉ាវាយឆេងពីដុល្លារដុល្លារចូលថ្នាក់រៀបស៊ីបារាយបាទស៊ីបារាយដុល្លារនេះលោតណាបងប្អូនអើយបាទសវ៉ាក៏ធ្លួនទៀតសវ៉ាវាយឆេងពីដុល្លារសៀមរាបបាទដុល្លារខាងណាដុល្លារសេបាទទីវិចិត្រចាប់បានទីបាទអែមកដុល្លារបារីសវ៉ាវាយឆេងពីវិចិត្រចូលថ្នាក់ដុល្លារណែប៉ាសេណែខ្សែត្រង់ប៉ាសេស្អាតទេបងប្អូនអើយបាទសវ៉ាវាយឆេងពីដុល្លារបាទប៉ាសេឲ្យរៀបរៀបពីលើពីលើបាទបាទរៀបបាទសុបាយដុល្លារសេបារាយបាទពន្ទុ4-1បាទសេវាវាយឆេងពីដុល្លារសេមរៀបបងប្អូនបាទជំរឿនលោកសេវាហោះហោះហ្មងហោះគប់សេវាហ្មងបាទបាទជំរឿនណែអូយមិនដែរបងប្អូនអើយពន្ទុ5-1អូយបាទដុល្លារនេះបាទលេខសេវាវាយឆេងពីនូនវិចិត្របាទដល់បន្ទូ1គ្រាប់ទល់នឹង5ចូលថ្នាក់ដុល្លារសៀមរាបប៉ាសេឲ្យដុល្លារអូយចូលថ្នាក់វិចិត្រប៉ើងបញ្ញាចាប់បោះឲ្យរៀបរៀបអត់ឆ្លងទេបាទអែមកបាទសវ៉ាវាយឆេងពីដុល្លារសៀមរាបចូលថ្នាក់វិចិត្រប៉ាសេអត្តរាជភីសក់អូយបាទអត្តរាជភីសក់យើងនេះបើបាំងពីរប្លោះមកទៀតសវ៉ាវាយឆេងពីចូលថ្នាក់សុផាន់ប៉ាសេឲ្យបាទគាត់ក៏បោកលេងបោកអូយវិចិត្រស៊ីបារាយបន្ទូ2-5បាទលេខសេវាវាយឆេងទីវិចិត្រ
ចូលទំនោប៉ាសេឲ្យផល្លាអូយខនផល្លាសវ៉ាបាញ់ឈិញពីដុល្លារចូលទំនោរៀបរៀបនឹងចាប់សវ៉ានឹងប៉ែប៉ាសេរៀបអូយបាទរៀបចាំងយកតែដៃទេបាទសវ៉ាបាញ់ឈិញពីនួនពីចិត្តចូលទំនោប៉ាសេឲ្យដុល្លារប៉ាសេស្អាតងោលប៉ាសេស្អាតបាទដុល្លារនេះវាយមិនឲ្យខកបំណងទេសវ៉ាវាយឈិញពីដុល្លារអូយប៉ាសេអើយឌីជាជាប់បាំងណែនជាប់បាំងណែនបាទបើឡើយសវ៉ាវាយឈិញពីវិចិត្រដល់បន្ទុក2ទល់នឹង6បាទមើលវិចិត្រទៅខាងណាវិចិត្រចូលធ្នោផល្លាប៉ាសេអើយដុល្លារអូយដុល្លារនេះដំយកតែម្ដងបាទអត់ឲ្យសង្ស័យទេចិត្តចូលធ្នោវិចិត្ររៀចាញ់ក្រៅបាត់រៀឆ្ងល់ហើយបាទឆ្ងល់ហើយបលិសវ៉ាវាយឆេងពីបាទបងឈ្មោះខ្មែរបងសវ៉ាឆេងពីវិចិត្រចូលធ្នោសុផាន់លើដៃមួយអូយដៃមួយអែបាទបាទដុល្លារវាយអែបចូលធ្នោប៉ាសេអើយរៀចណែប៉ិប៉ិពីលើបាទចុងលីងហើយបាទឆេងពីវិចិត្រវិចិត្រទៅខាងណាខាងណីវិចិត្របាទចូលធ្នោប៉ាសេអើយដុល្លារបាញ់ឆាបាត់សវ៉ាវាយឆេងពីវិចិត្រចូលធ្នោដុល្លារប៉ាសេអើយអូយបាទសើបាទសើដែរប៉ាសេស្អាតសវ៉ាវាយឆេងពីអូយយដុល្លារវាយដល់ហើយប៉ាសេឲ្យរៀងរៀងចូលបានទីប៉ាសេឲ្យដុល្លារពុនទូ8ធ្វើការដល់លេងបារា8ទូ7បាទសវ៉ាវាយឆេងពីវិចិត្រជាមើលវិចិត្រទៅខាងណាវិចិត្រចូលថ្នោដុល្លារប៉ាសេឲ្យអូយផល្លាបដូរចង្កេះអែម៉ាបាទឆេងពីចូលថ្នោស្មារីចប៉ាសេឲ្យរៀតែបោះស៊ីបាត់ហើយបាទបាទចូលបាទវាយអត់ចេញបាំងទេបាទសវ៉ាវាយឆេងពីវិចិត្រវិចិត្រវិចិត្រចូលថ្នោណែអែម៉ាបាទប៉ាសេបាទស្រឡាញ់ការប៉ាសេគាត់បងមករតនាបាទបលិសវ៉ាវាយឆេងពីបាទដុល្លារចូលថ្នោវិចិត្រប៉ាសេឲ្យរៀតអធិរាជភ្លីសក់នេះប្រអប់ប្រអប់ដល់ហើយបាទបាទសវ៉ាវាយឆេងពីវិចិត្រចូលថ្នោខនផល្លាប៉ាសេឲ្យផល្លាផល្លាថ្ងៃនេះក៏វាយកាចហើយបងប្អូនអើយបាទសវ៉ាវាយឆេងពីចូលថ្នោឆ្លងអាយយរៀតមិនឲ្យសង្ស័យទេបាទសវ៉ាវាយឆេងពីវិចិត្រចូលថ្នោដុល្លារប៉ាសេឲ្យផល្លាណែអូយបាទផល្លាសវ៉ាវាយឆេងពីអូបាទចេញហើយនេះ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 បាទនេះสนามបាល់ហ្នឹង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 អេបាទសវ៉ាវាយឆេងពីវិចិត្រវិចិត្រចូលថ្នាក់ប៉ាសេឲ្យដុល្លារ
បាទបងរាជមួយដូចស្មៅម្តងអញ្ចឹងបាទបាទឥឡូវសេវាវាយឆេញពីតូឡាសៀមរាបចូលថ្នោវិចិត្របាទសេឲ្យរាជរាជជាប់បាំងយ៉ាយ៉ាតិនខាណារាជអើយសីបារាយបាទឥឡូវសេវាវាយឆេញពីវិចិត្រចូលកញ្ញាផល្លាសីបារាយបាទសីបារាយបាទបាទឥឡូវសេវាវាយឆេញពីអូយបាសេអើយតូឡាចូឡាបលិសវាវាយឆេងពីចូថ្នាក់បាសេអើយរៀចរៀចណែពីលើពីលើបាងោលបាំងស្វាត់សវាវាយឆេងពីបាទៅអើយអឺអូស្អាតតែឆ្លងបាទអើយបាទបាសេមរៀមអញ្ចឹងហ៎បងប្អូនបាទពីវិចិត្រអឺអែមអែមបាទសេវាបាទខ្សែត្រង់អែមបលិសេវាវាយឆេងពីបាទវិចិត្រដោយបន្ទោចូលថ្នាក់សេមួយទៀតអាយយគប់ត្រូវដៃហើយបាទអត់សេមរៀមគឺអែមខ្ញុំស្រឡាញ់បាទដូចខាងណយបងបងមើលបាទប៉ះសេស្អាតហ៎បាទរតនាងបាទប៉ះសេស្អាតហើយយកនេះមើលគាត់ប៉ះសេណែតូឡាអូយបាទបាទឡៃសវាវាយឈិនពីតូឡាស៊ីមរៀបបាទតូឡាស៊ីមរៀបបាទចូលថ្នោវិចិត្របាទសេឲ្យអធរាជប៉ែប៉ែយកបានពីសុផាន់បាទសេឲ្យតូឡាជាប់បាំងរីណែនសវាវាយឈិនពីវិចិត្រចូលថ្នោអីយ៉ាដៃមួយអូចូលថ្នាក់អើយសុខាន់ចាប់សេវាវិចិត្របានទេបន្ទូ10បាទហើយបាទ10បាទហើយបើលើសេវាវាយឆេងពីដុល្លារចូលថ្នាក់អធិរាជប្រអប់ស្មាត់រាជបាទសេរាជរាជអើយជាប់បាំងវិញជាប់បាំងវិញបាទបាទលើសេវាបន្តវាយឆេងពីដុល្លារសិមរាជបន្ទូ9 10ចូលថ្នាក់វិចិត្រឆ្លងអីយ៉ាបាទសេអើយដុល្លារ10ស្មើ10ស្មើបាទហើយបាទសវាវាយឆេងទីអើយសីបារាយសីបារាយសីបារាយបាទបន្ទូល11បាទហើយបាទ11ចូលនឹង10សវាវាយឆេងទីចូលថ្នាក់បាទសេឲ្យអូចេញក្រៅបាទអូយបាទ1ម៉ែត្រហ្មងមកដុល្លារបាទនេះនេះនេះកន្លែងពូចង្អុលហ្នឹងបាទបាទគាត់ចង់វាយចំដបទឹកសុទ្ធទេបាទបាទបាទសេវាចេញពីវិចិត្រវិចិត្រចូលថ្នោផល្លាបាទសេអើយអូយដាច់បាំងបាទប៉ាសេមរៀមស្អាតហ្នឹងបើលើសេវាវាយចេញពីដុល្លារសៀមរាបបន្ទូ11ស្មើចូលថ្នោវិចិត្របាទសេឲ្យស្មាត់រាជរាជចូលបាច់បាំងចង់ចង់លេងបាទប្របាក់សេរីបាល់ហ្នឹងបាទអូថ្នោអូយផល្លាផល្លាអើយផល្លាដៃវែងមែនសវាពីដុល្លារចូលថ្នាក់12ចូលដល់11ប៉ាសេឲ្យស្មាត់រៀងរៀឃើញទេបាទបាទសវាវាយឆេងពីស្មាត់រីអឺបាទវិចិត្រចូលថ្នាក់ប៉ាសេឲ្យដុល្លារអូយដុល្លារអត់តែចាប់សវាបានអញ្ចឹងបាទសវាវាយពីចូលវិចិត្រអត់នៅទេបាទ13បាទហើយបាទ13បាទហើយបាទសេវាវាយឆេងពីតូឡា
ចូលថ្នោបាសេអើយរៀបបែកបាំងបារើយបាទបែកបាំងបារើយសេវាវាយឆេងពី2ឆាតចូលថ្នោបាសេអើយដូឡាបាំងរៀបមួយមិនមែនជាឧបសគ្គទេបាទសេវាវាយឆេងពីដូឡាអឺវិចិត្របាទអាស្រ័យចូលថ្នោលើកឲ្យតូយយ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 យបញ្ញាបាទបញ្ញាឆ្ងល់ហើយបាទបញ្ញាស្មាត់រីកបាំងអត់ជាប់រៀងមួម៉ៅដែរបាទបលិសេវាវាយឆេងពីដុល្លារសៀមរាបអូយយយយយរីកអូយបាទសេវាវាយឆេងពីវិចិត្រអូយស៊ីបារាយស៊ីបារាយវិចិត្របាទឆេងពីវិចិត្រចូលណោះបាទសេអើយដុល្លារសេវាវាយឆេងពីវិចិត្រអូយ13ស្មើសេវាវាយឆេងពីវិចិត្រដល់ទី13ស្មើអឺ14 14ហើយបាទ14សេវាវាយឆេងពីដុល្លារចូលណោះអីចាវិចិត្រចូលទៅណោះបាទសេអើយដុល្លារសេវាវាយឆេងពីដុល្លារចូលទៅណោះវិចិត្របាទសេអើយរៀបយកបានវិញអកាបន្ទុកចាញ់ក្រៅបាទហើយសេវាវាយឆេងពីដុល្លារអឺអូយប៉ាំងដោយម្ដងបាទប៉ាំងដោយ15បាទសេវាវាយឆេងពីដុល្លារសម្រាប់បន្តអាកាសអាចលើកទី1ចូលណោវិចិត្របាទសេរីរៀបចូលយយយទៅខាងណាបាទសេរីរៀបយកបានអីយ៉ាបាទសេអើយដុល្លារได้បារហើយជ័យជំនះបានទៅលើស្មាតរៀបអឺជ័យជំនះបានទៅលើស្មាតរៀបដល់បន្ទុក15ចូល13បាទ